ញុំបុក3ខាងនោះ1ខាងនោះ1ហើយណាក្រោយនេះ1តែដល់ព្រើព្រើបានតែ1អាមុខនោះវាជ្រៃហើយស្អុយបូមអត់កើតវាធំខ្លួនស្អុយហើយវាចេញមកហមកហមមកហ្មងវាមានចិត្តឆេះថ្ងៃក្រោយទៅខ្លាចវាស្អុយវាអីដែរសារសម្រាមវានៅចិត្តចឹងណាដល់ពេលខែអសាយចឹងអត់ទៅស្អុយបើខែប្រាំងវិញទៅស្អុយវិញបាទវាស្អុយស្អុយខ្លាំងហ្មងដល់ពេលទុកហែ2ម៉ោងអីបានហ្នឹងมันបាត់ខ្លួនស្អុយហ្នឹងมันយើងមុជបានអីបានបាទក្លិនអាចដឹងថាមកពីបញ្ហាគេដែរក្លិនដឹងមកពីបញ្ហាអីមកពីកន្លែងចាក់សម្រាមវាគៀកពេកឯងមិនដឹងអីមិនដឹងស្នើគេស្នើគ្រប់គ្នាហ្នឹងតែអត់ឃើញទឹកមកដល់នៅទីក្រុងគេដែរតែអត់មានទឹកស្អាតប្រើដងនេះទើបតែបុកទេប៉ុន្តែអត់ប្រើអត់កើតបាទកើតចាពេលបោមកស្អុយហ្មងបាទប្រើលើអីគេខ្លះទឹកដងហ្នឹងប្រើលើយើងដាំបាយយើងស្លយើងមុជយើងបោកយើងគក់គ្រប់បែបយ៉ាងអញ្ចឹងចង់ឲ្យមានទឹកស្អាតចូលមកកាលណាខ្ញុំអកាលហ្នឹងចូលមកឆាប់ខ្ញុំអឆាប់ព្រោះអីទឹកស្អាតហ្នឹងអាចជួយប្រជាជនយើងឲ្យមានប្រើបានទៅកុំឲ្យមានជំងឺឈឺស្កាត់រាករូសអីចឹងទៅណាបាទហ្នឹងហើយខ្ញុំចង់និយាយប៉ុណ្ណឹងសំណពើប៉ុណ្ណឹងបាទអរគុណអរគុណចាសូមអរគុណបាទបាទប្រិមត្តទស្សនិកជនជាទីគោរពនេះគឺជាសម្ដីរបស់ប្រជាពលរដ្ឋដែលរស់នៅក្នុងភូមិបាគូសង្កាត់ដង្កោខណ្ឌកោរាជធានីភ្នំពេញដែលបងប្អូនប្រជាពលរដ្ឋរស់នៅទីនេះគឺពួកគាត់នៅមិនទាន់មានទឹកស្អាតរបស់រដ្ឋប្រើប្រាស់ឡើយទេពួកគាត់នៅតែបន្តប្រើទឹកអណ្ដូងដែលជីកនៅតាមគ្រួសារនីមួយៗហ្នឹងហើយទឹកអណ្ដូងមួយចំនួនហ្នឹងក៏មានបញ្ហាធំក្លិនដែលមិនអាចប្រើប្រាស់បានដូចជាស្ដែងអណ្ដូងនៅកន្លែងនេះទៅតែបុកទេបើតាមការដឹងគាត់ថាត្រូវចំណាយថវិកាអស់លុយច្រើនហើយទឹកហ្នឹងអាចប្រើប្រាស់បានទៀតហើយចំពោះបញ្ហាថាទឹកស្អុយមកពីបញ្ហាអ្វីនោះគឺគាត់អាចដឹងថាច្បាស់ទេវាអាចថាមកពីប្រភពទឹកនៅក្រោមដីនេះមិនល្អឬក៏អាចថាមកពីបញ្ហាទីលានចាក់សម្រាមដែលថាទីលានចាក់សម្រាមនៅមិនឆ្ងាយពីកន្លែងនេះប្រហែលទេប្រហែលជា1គីឡូដីដោយតែប្រិមត្តទស្សនិកជនបានឃើញស្រាប់ទីលានចាក់សម្រាមនៅក្បែរនេះអញ្ចឹងវាអាចមកពីបញ្ហាជ្រាបទឹកនៅក្រោមដីដែលបង្កឲ្យមានបញ្ហាក្លិនម្ដងនៅទីនេះមួយចំនួនផងនោះបាទបាទជំនួយបញ្ហានេះអ្នកស្រីសឿងសេរីចៅសង្កាត់ដកោបានឲ្យដឹងថាបាគូគឺជាភូមិតែមួយគត់ក្នុងចំណោមភូមិទាំង6នៅក្នុងសង្កាត់ដកោដែលពុំទាន់មានទឹកស្អាតប្រើប្រាស់ហើយជំនួយបញ្ហានេះអ្នកស្រីក៏បានធ្លាប់បានស្នើទៅកាន់អាជ្ញាធររាជធានីភ្នំពេញក៏ដូចជារដ្ឋកោទឹកដើម្បីដោះស្រាយបញ្ហាទឹកស្អាតនេះផងដែរដោយអ្នកស្រីបានបញ្ជាក់ថានៅឆ្នាំ2020ខាងមុខទើបភូមិបាគូនឹងទទួលបានទឹករត់ប្រើប្រាស់បានពេញលេញអញ្ចឹងគម្រោងរបស់សកាត់ក៏ដូចជាខណ្ឌគឺបានធ្វើសំណើជាបន្តបន្ទាប់ពិសេសសំណូមពរជាពលរដ្ឋប៉ុន្តែយើងគិតឲ្យគាត់គម្រោងរបស់សាលារាជធានីដែលយើងបានព័ត៌មានមកឆ្នាំ2020ទើបបន្តទៅដល់ចាបច្ចុប្បន្ននេះវាខណ្ឌរបស់រដ្ឋផ្ដល់បានតែតាមភូមិទេសកាត់មីចំពោះប្រជាពលរដ្ឋរស់នៅភូមិបាគូស្ថិតនៅជ័យទីក្រុងភ្នំពេញដែលភូមិនេះមានប្រជាពលរដ្ឋជិត500គ្រួសារហើយប្រជាពលរដ្ឋប្រមាណគ្រួសារដែលពួកគាត់មានបញ្ហាទឹកអណ្ដូងមានក្លិនស្អុយនៅទីនេះហើយបើទោះបីជាទឹកអណ្ដូងរបស់ពលរដ្ឋផ្សេងទៀតនៅមិនមានបញ្ហាក្លិនស្អុយក៏ដោយក៏អ្នកភូមិនៅទីនេះក៏បានសម្ដែងក្តីបារម្ភចំពោះបញ្ហាសុខភាពគណៈដែលពួកគាត់សង្ស័យថាទឹកអណ្ដូងនេះមិនមានអនាម័យនោះហើយចំពោះពលរដ្ឋដែលទឹកអណ្ដូងមានបញ្ហាក្លិនស្អុយនេះពួកគាត់គ្មានជម្រើសអ្វីក្រៅពីនៅតែបន្តប្រើប្រាស់ទឹកដែលមានក្លិនស្អុយជារៀងរាល់ថ្ងៃរហូតដល់មានបណ្ដាញទឹកស្អាតចូលមកដល់ភូមិពីខ្ញុំបាទអឿនភារាភីនិនរាយការណ៍ពីភូមិបាគូសង្កាត់ដង្កោខណ្ឌដង្កោភ្នំពេញ។